បាទតន័យក្រុមនឹងជម្រាបសួរបាទសួស្តីទៅកាន់ពុកម៉ែបងប្អូនយើងទាំងអស់គ្នាតោះអូខេបងប្អូនយើងទាំងគ្នាស្វាគមន៍សាជាថ្មីបងប្អូនចូលមកកាន់ការឲ្យនៅតម្រុយឆ្នោតវៀតណាមសម្រាប់ថ្ងៃថ្មីបាទថ្ងៃទី28ខែ12និងឆ្នាំ2025ទាំងអស់គ្នាប៉ុណ្ណេះតោះតោះអូខេបងប្អូនទាំងគ្នាបាទចឹងមុននឹងចូលទៅដល់តម្រុយថ្ងៃទី28បាទយើងទៅពិនិត្យមើលជាមួយនឹងតម្រុយថ្ងៃទី27បាទខែ12ឆ្នាំ2025បាទជាមួយនឹង admin ទាំងអស់គ្នាប៉ុណ្ណេះតោះតោះអូខេបងប្អូនទាំងគ្នានេះគឺជាតម្រុយដែល admin និងបងប្អូនយើងលេងថ្ងៃទី27ហ្នឹងហើយអូខ្ទង់យើងមានហកយើងមានកៅនៅគ្នាហើយលេខទៅយើងមានហង8 9 96 87នៅគ្នា3លេខគឺយើងមាន679ហើយយើងផ្ទឹមតជាមួយនឹងម៉ោង4ចាស់ស្នៃហូរចេញ28ពីលេខ3លេខ707អាពីលេខចេញ12បីលេខចេញ934នៅគ្នាហើយបបេសដេគឺចេញខ្ទង់6 61 7 8គុតហ្នឹងហើយ8គុត617និង6គុត178ហ្នឹងហើយហើយយើងផ្ទៀងផ្ទាត់ជាមួយនឹងតម្រុយជាក់ស្ដែងអ្នកគ្នាយើងចូលបានតែអូខ្ទង់ទេហ្នឹងហើយមានបងប្អូនយើងអូខ្ទង់ហុកប៉ោះ A B ស្ដីចឹងវាចេញជាមួយនឹង61 6ពុតអ្នកគ្នាចេញជាមួយនឹងប៉ោះ B ហើយនឹងប៉ោះ D ចឹងបើសិនជាបងប្អូនយើងយកអូខ្ទង់យកទៅលេងនឹងតែបានចូលអ្នកគ្នាហើយសម្រាប់លេខត្រេងមានតែចិត្តស្រ័យបងប្អូនយើងមែនទេហ្នឹងហើយត្រេងខ្ញុំកាត់បានតែ68ហើយ96គុណ69ទេអ្នកគ្នាខ្ញុំកាត់68 69ណាខ្ញុំគាត់ថាវាអាចនឹងចេញក្រាស់មកតែលេខនេះវាចេញស្ដើងមកវិញគឺវាចេញជាមួយនឹង61 6គុណអ្នកគ្នាមានស្អីមែនទេហើយត្រេងអត់មាន68គុណ86ហើយ87គ្នាលេខនេះវាចេញ8គុណគឺស្ដាយមែនទេអ្នកគ្នាស៊ីម្លេះម្លេចសម្រាប់ម៉ោង4:30នាទីនេះបាទយើងចូលជាមួយតាអុកតុងទេអ្នកគ្នាហ្នឹងហើយយើងចូលជាមួយអុកតុង6ចឹងបងប្អូនយើងដែលអុកតុងគឺបានចូលអ្នកគ្នាហើយបងប្អូនយើងអត់បានអុកតុងទេគឺអត់បានចូលទេអ្នកគ្នាហើយយើងផ្ទឹមតជាមួយនឹងម៉ោង6:30នាទីបងប្អូនប៉អា3លេខគឺចេញ720 603 85គុតហើយពីលេខគឺចេញ7គុណ27 43 21អ្នកគ្នាហើយជាមួយនឹងប៉3សេរីគឺចេញ5គុណ982បាទ82 509និង5298អ្នកគ្នាបាទអញ្ចឹងម៉ោង6នេះគឺយើងស៊ីយើងខ្ទេចតែម្ដងអ្នកគ្នាអត់បានចូលទេដោយសារតាគ្រប់អុកខ្ទង់យើងក៏អត់មានមកដែរហ្នឹងហើយយើងអុកខ្ទង់6ខ្ទង់9ហើយទាំងប៉ោះ A ទាំងប៉ោះ B សេរីគឺវាមកស្ដើងច្រើនអ្នកគ្នាមកខែថាមកគ្រាប់ទេគឺខ្ទង់ចិត្តហើយត្រែងយើងគឺយើងមានតែ79ទេហ្នឹងហើយ79លេខនេះមកចិត្តគាត់ហើយខ្ទង់8យើងមានតែ87ទេហើយត្រែងគឺអាពេលលេខគឺវាចេញជាមួយនឹង82ប៉ោះសេអ្នកគ្នាបាទអញ្ចឹងយើងសរុបលទ្ធផលជាក់ស្ដែងទាំងម៉ោង4ទាំងម៉ោង6អ្នកគ្នាបាទរយៈនេះ admin ពិតជាជាស្រ័យពីបងប្អូនយើងមែនទេហ្នឹងហើយដោយសារតែ admin ដាក់ទៅអត់សូវជាបានចេញចំទេហ្នឹងហើយបានចេញចំតិចតួចបើអញ្ចឹងទេត្រូវបានមួយលេខមួយលេខហ្នឹងហើយដូចជាថ្ងៃទី27ហ្នឹងជាក់ស្ដែងអ្នកគ្នាសរុបលទ្ធផលជាក់ស្ដែងគឺចូលបានតែអូខ្ទង់6មកគ្រាប់ទេម៉ោង4ក្រៅពីហ្នឹងគឺអត់ទាំងអស់អ្នកគ្នាបាទចឹង admin ពិតជាជាស្រ័យបងប្អូនយើងមែនទេតោះបាទចឹងយើងចូលទៅយកជាមួយនឹងតម្រុយលេងថ្ងៃទី28ខែ12 2025វិញអ្នកគ្នាមកចឹងសង្ឃឹមថាថ្ងៃទី28នេះនឹងហែងហែងទៅកាន់ពុកម៉ែបងប្អូនយើងទាំងគ្នាចោះតោះអូខេបងប្អូនទាំងគ្នាបាទចឹងមុននឹងចូលទៅដល់តម្រុយថ្ងៃទី28 admin សូមបញ្ជាក់មួយសម្រាប់តម្រុយយើងលេងតែ2ពេលទេបាទយើងលេងតែម៉ោង4ម៉ោង6ទេហើយតម្រុយបើសិនជាបងប្អូនយើងលេងម៉ោង4អត់ចូលអ្នកគ្នាអាចបន្តលេងនៅម៉ោង6បានតែបើថាបងប្អូនយើងលេងម៉ោង4ចុះហើយម៉ោង6អ្នកគ្នាមិនលេងខ្លាំងពេកទេហ្នឹងហើយលេងមុំៗទៅបាននេះតោះអូខេបងប្អូនទាំងគ្នាបាទអញ្ចឹងសម្រាប់អុកខ្ទង់ថ្ងៃនេះមានខ្ទង់50មកគ្រាប់បាទហើយមកគ្រាប់ទៀតមានខ្ទង់ចិត្តតោះអុកខ្ទង់មានវីក្រុមហ្នឹងឯងអ្នកគ្នាអុកខ្ទង់5អុកខ្ទង់ចិត្តយើងអូបានចំនួន4ប៉ោះបើ A B C និង D បងប្អូនទាំងគ្នាបាទហើយប៉ោះដែលមាននៅក្នុងបងប្អូនយើងអូសលេងគឺប៉ោះ B និងប៉ោះ D ប៉ុណ្ណេះបាទចឹងបងប្អូនយើងអូសលេង4ប៉ោះហ្នឹងទៅតែបើថាបងប្អូនយើងអត់សូវសម្បូរលុយទេអ្នកគ្នាអូសលេងតែ2ប៉ោះទៅគឺបាននេះហ្នឹងហើយតប៉ោះ B ប៉ោះ D ទៅបាននេះតោះស្រាប់2លេខអ្នកគ្នា2លេខលេខត្រីមាន57មកគ្រាប់89 95 78តពីលេខមាន4គ្រាប់ហ្នឹងឯងអ្នកគ្នា57 89 95 78បងប្អូនយើងលេងត្រង់គុណត្រឡប់ទៅហ្នឹងហើយ57គុណ75 89គុណ98 95គុណ59និង78គុណ87បើចឹងសម្រាប់បងប្អូនយើងលេងអ្នកគ្នាលេងត្រង់គុណត្រឡប់បានតែយើងមិនរងខះរងស្ដាងឬក៏ឡើងម៉ាឡេចុះម៉ាឡេទេហ្នឹងហើយនាំអស់លុយច្រើនទេបងប្អូនយើងលេងតែត្រង់គុណត្រឡប់ទៅគឺបានហើយតោះអា3លេខអ្នកគ្នា3លេខមានតែមួយគ្រាប់ទេហ្នឹងហើយ789តោះតើ3លេខមកគ្រាប់ហ្នឹងឯងអ្នកគ្នា789ហ្នឹងឯងមានច្រឡំផ្សេង799ជាស្រ័យអ្នកគ្នា789 តោះ OK បងប្អូនគ្នាសម្រាប់បីលេខមានមានតែមួយគ្រាប់នេះទេ789បងប្អូនយើងអាចលេងត្រង់កុនត្រឡប់បានហ្នឹងហើយ789 978ឬក៏798ឬក៏987អីចឹងទៅតោះ OK បងប្អូនគ្នាសម្រាប់តម្រុយថ្ងៃទី28ខែ12 2025មិនមានមានតែប៉ុណ្្នឹងទេហើយជាចុងក្រោយបងប្អូនយើងកុំភ្លេចដូចជាជួយចុច like ជួយចុចមេដៃលើវីដេអូមួយ admin ម្នាក់មួយផងហើយសម្រាប់បងប្អូនយើងថ្មីថ្មីដែលអត់បានចុច subscribe channel ថ្មី admin អ្នកគ្នាកុំភ្លេចធ្វើការជួយចុច subscribe ចុចជាវ channel ថ្មី admin ម្នាក់មួយផងបាទហើយតម្រុយមានតែប៉ុណ្្នឹងទេបងប្អូនយើងស្រឡាញ់ពេញចិត្តអ្នកគ្នាយកទៅលេងបានហើយតែថាអត់ស្រឡាញ់ទេអ្នកគ្នាទុកនៅនឹងចុះហ្នឹងឯង admin អត់បខំអត់ជំរុញទេសារតម្រុយគឺជាតម្រុយអ្នកគ្នាតម្រុយមានលទ្ធផលទេហើយដូចជាបងប្អូនយើងបានដឹងហើយហើយមួយរយៈនេះ admin ដាក់ជាមិនសូវជាត្រូវហ្មងទេអ្នកគ្នាហ្នឹងហើយច្រើនតែសៀងប្រចាំថ្ងៃឯងយើងចូលបានតិចតួចមែនទេថ្ងៃខ្លះក៏ចូលបានតែលេខទូចមួយគ្រាប់អីចឹងទៅហើយថ្ងៃខ្លះចឹងទៅចូលបានតែគ្រាប់អុកខ្ទង់អីចឹងទៅហ្នឹងហើយសម្រាប់ត្រង់ត្រង់ឬក៏ចូលទាំងអុកខ្ទង់ហ្មងមួយរយៈនេះអត់សូវជាអឺល្អទេហ្នឹងហើយតោះ OK បងប្អូនគ្នាមានមានតែប៉ុណ្្នឹងទេជួបគ្នាមួយមានបន្តម្ដងទៀតថ្ងៃទី29ខែ12 2025បាទជើងមានសូមអរគុណសូមជម្រាបលា bye bye បងប្អូនទាំងគ្នាបាទ។